ra xâm đài lý xôn chống, xa mạng chất cho chênh bì rừng nô về ai trong bê miền rừng ảnh sở cử nhìn. នៅថ្ងៃទី23ខែតុលាអ្នកខាងក្នុងឧស្សាហកម្មកំសាន្តបានរាយការណ៍ថាតារាសម្ដែងនេះសុនខ្ជុងនឹងលាឈប់ពីភាពយន្តនៅវេអៅបន្ទាប់ពីមានព័ត៌មានអំពីតារាសម្ដែងរូបនេះជាប់ទាក់ទងនឹងរឿងអាស្រូវពាក់ព័ន្ធនឹងគ្រឿងញៀន ជាការឆ្លើយតបនឹងរបាយការណ៍ដែលបានលើកឡើងខាងលើក្រុមផលិតរឿងនៅវេអៅបានចេញសេចក្តីថ្លែងការណ៍ថាបន្ទាប់ពីឧបតិហេតុមិនល្អតាក់ទងនឹងតារាសម្ដែងលីសុនខ្ជុងបានកើតឡើងកាលពីសប្តាហ៍មុនតារាសម្ដែងរូបនេះបានបង្ហាញចេតនារបស់ខ្លួនក្នុងការចោះចេញពីតួនាទីសម្ដែងដោយជៀសមិនរួចព្រោះពួកគេបានកំណត់ថាវានឹងចំណាយពេលច្រើនក្នុងការរៀបចំស្ថានភាពសេចក្តីថ្លែងការណ៍បានដឹងទៀតថាក្រុមការងារផលិតកម្មបានយកព្រមទទួលយកគោលជំហររបស់
ភាពយន្ត Novel Art គឺជារឿងភាគនាពេលខាងមុខដែលបង្ហាញពីការប្រឈមមុខគ្នាយ៉ាងខ្លាំងក្លារវាងអ្នកដែលចង់សម្លាប់និងអ្នកដែលចង់រស់ដោយមានប្រាក់រង្វាន់ចំនួន 20,000 លៀនវ៉ុនប្រហែល 15.2 លានដុល្លារចំពោះជ័យជំនះហេតុការណ៍នេះហើយមានឧក្រិដ្ឋជនដ៏សាហាវម្នាក់ដែលត្រូវបានដោះលែងពីពន្ធនាគារតារាសម្ដែងលីសុងខ្យុងបានដើរតួជាប៉ូលីសមានឈ្មោះថាបែកចុងស៊ីមានតួនាទីការពារប្រជាពលរដ្ឋពីឧក្រិដ្ឋកម្មដ៏សាហាវនេះគូបញ្ជាក់ថានៅព្រឹកព្រលឹមថ្ងៃទី19ខែតុលាមានសេចក្តីរាយការណ៍ថាអង្គភាពសត្វកើតឧក្រិដ្ឋកម្មគ្រឿងញៀននៃទីភ្នាក់ងារប៉ូលីសក្រុងអ៊ីនឆុនកំពុងធ្វើការស៊ើបអង្កេតផ្ទៃក្នុងយ៉ាងសកម្មប្រឆាំងនឹងតារាសម្ដែងកម្ពុជាផ្ដាំដោយអសរអិលនិង7អ្នកផ្សេងទៀតក្រោមការចោទប្រកាន់ពីបទបំពានច្បាប់គ្រប់គ្រងគ្រឿងញៀនស្របពេលដែលមានការរំពឹងទុកថាតារាសម្ដែងអិលគឺជាលីសុងខ្យុងទីភ្នាក់ងាររបស់តារាសម្ដែងរូបនេះបានចេញសេចក្តីថ្លែងការណ៍មួយដោយប្រកាសថាពួកគេកំពុងស្ថិតក្នុងដំណើរការផ្ទៀងផ្ទាត់ការពិតតេតងនឹងការចោទប្រកាន់នេះហើយថាពួកគេនឹងសហការយ៉ាងពេញលេញជាមួយនឹងការស៊ើបអង្កេតណាមួយដែលធ្វើឡើងដោយអាជ្ញាធរ